Benjamin Franklin បើទោះបីជាអ្នកខ្លះមិនស្គាល់ឈ្មោះក៏ប៉ុន្តែភាកច្រើនប្រកាសជាធ្លាប់ឃើញមុខពីព្រោះថារូបរបស់លោកគឺស្ថិតនៅលើក្រដាសប្រាក់$100ដុល្លារអាមេរិកលោក Benjamin Franklin គឺជាអិសរាជជនមួយរូបនៅក្នុងចំណោមអិសរាជជនតែពីររូបគាត់ដែលមិនមែនជាប្រធានាធិបតីអាមេរិកក៏ប៉ុន្តែមានរូបថតនៅលើក្រដាសប្រាក់ដុល្លារអិសរាជជនមួយរូបទៀតគឺលោក Alexander Hamilton រដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុដំបូងបង្អស់របស់អាមេរិកហើយដែលមានរូបនៅលើក្រដាសប្រាក់$10ត្រូវស្បាត់តាមមិនធ្លាប់កាន់តំណែងជាប្រធានាធិបតីអាមេរិកក៏ប៉ុន្តែលោក Benjamin Franklin ត្រូវបានគេចាត់ទុកថាជាអ្នកនយោបាយដ៏មានឥទ្ធិពលមួយរូបនៅក្នុងប្រវត្តិសាស្ត្រអាមេរិកពីព្រោះថាលោកស្ថិតនៅក្នុងចំណោមអិសរាជជនទាំង7រូបដែលជាបេដាស្ថាបនិកសហរដ្ឋអាមេរិកព្រមទាំងជាអ្នកដែលបានចូលរួមក្នុងការតាក់តែងសេចក្តីប្រកាសឯករាជ្យរបស់សហរដ្ឋអាមេរិកលើពីនេះទៅទៀតលោក Benjamin Franklin ក៏ជាអ្នកវិទ្យាសាស្ត្រដ៏ល្បីល្បាញមួយរូបផងដែរដែលលោកត្រូវបានគេចាត់បញ្ចូលទៅក្នុងចំណោមអ្នកវិទ្យាសាស្ត្រដែលបានដើរតួនាទីយ៉ាងសំខាន់បំផុតនៅក្នុងប្រវត្តិនៃការរកឃើញធម្មពលអគ្គិសនីដែលមនុស្សជាតិយើងប្រើប្រាស់យ៉ាងទូលំទូលាយនៅក្នុងពេលបច្ចុប្បន្ននេះ Benjamin Franklin កាលនៅឆ្នាំ1706នៅក្នុងទីក្រុង Boston សហរដ្ឋអាមេរិកដែលនៅពេលនោះនៅជាដែនដីអាណានិគមមួយរបស់អង់គ្លេសហើយមិនទាន់ចាប់កំណើតជារដ្ឋឯករាជ្យមួយនៅឡើយនោះទេឪពុកម្ដាយរបស់ Franklin គឺជាអ្នកកើតនៅក្នុងប្រទេសអង់គ្លេសហើយធ្វើចំណាកស្រុកមកទឹកដីថ្មីកាលពី23ឆ្នាំមុនហើយ Benjamin Franklin គឺជាកូនទី8នៅក្នុងចំណោមបងប្អូនបង្កើត10នាក់បូករួមជាមួយនឹងបងប្អូនឪពុកតែមួយម្ដាយទីទី7នាក់ផ្សេងទៀតពីដំបូងឡើយឪពុករបស់ Franklin មានបំណងចង់ឲ្យកូនទៅចូលរៀននៅសាកលវិទ្យាល័យ Harvard ហើយចាប់អាជីពជាបុព្វបញ្ជិតគ្រីស្ទសាសនាទើបបញ្ជូន Franklin ឲ្យទៅរៀនត្រៀមនៅសាលាភាសាឡាតាំងក៏ប៉ុន្តែនៅទីបំផុតទៅដោយសារតែបញ្ហាជីវភាព Franklin ចូលសាលាបានតែ2ឆ្នាំប៉ុណ្ណោះក៏ត្រូវបោះបង់សាលាតាំងពីទើបនឹងមានអាយុបាន10ឆ្នាំមកម្ល៉េះចូលពីសាលា Franklin ទៅជួយធ្វើការឪពុកបាន2ឆ្នាំមុននឹងទៅធ្វើជាកូនជាងរៀនខាងបោះពុំជាមួយនឹងបងប្រុសបងប្រុសរបស់ Franklin នៅពេលនោះបានបង្កើតកាសែតមួយដែលគេចាត់បញ្ចូលទៅក្នុងចំណោមកាសែតឯករាជ្យដំបូងគេនៅអាមេរិកហើយនៅពេលនោះ Franklin ដែលជាកូនជាងគឺជាអ្នកទទួលការងារខាងរៀបចំពុម្ពអក្សរក្នុងពេលជាមួយគ្នា Franklin ដែលមានអាយុទើបនឹងបាន15ឆ្នាំបានសុំសរសេរអត្ថបទដើម្បីយកទៅចុះផ្សាយនៅក្នុងកាសែតរបស់បងប្រុសក៏ប៉ុន្តែបងប្រុសមិនអនុញ្ញាតការបដិសេធរបស់បងប្រុសមិនបានធ្វើឲ្យ Franklin រួញរៀននោះទេ Franklin នៅតែសរសេរអត្ថបទដោយប្រើឈ្មោះខ្លែងខ្លាយហើយផ្ញើទៅឲ្យកាសែតដើម្បីសុំចុះផ្សាយអត្ថបទរបស់ Franklin មិនត្រឹមតែត្រូវបានកាសែតសុខចិត្តយកទៅចុះផ្សាយនោះទេតែថែមទាំងបានដាក់នៅលើទំព័រមុខថែមទៀតចាប់ពីពេលនោះមក Franklin បានបន្តសរសេរអត្ថបទដោយប្រើឈ្មោះខ្លែងខ្លាយនេះជាច្រើនទៀតផ្ញើទៅឲ្យកាសែតចុះផ្សាយហើយនៅក្នុងអត្ថបទខ្លះFranklin បានសរសេររីគុណអាញាធរព្រមទាំងសរសេរការពីសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិគិតជាសរុប Franklin បានសរសេរអត្ថបទចំនួន14ចុះផ្សាយលើទំព័រកាសែតរបស់បងប្រុសហើយនៅក្នុងអត្ថបទទី14ដែលជាអត្ថបទចុងក្រោយ Franklin បានបង្ហាញអត្តសញ្ញាណពិតប្រាកដឲ្យគេដឹងថាលោកគឺជាអ្នកសរសេរអត្ថបទអត្ថនេះក្រោយមកទំនាក់ទំនងរវាង Franklin និងបងប្រុសមានភាពតានតឹងខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃរហូតដល់ពេលមួយ Franklin ក៏បានសម្រេចចិត្តរត់ចេញពីផ្ទះលែងនៅធ្វើជាកូនជាងជាមួយនឹងបងប្រុសតទៅទៀតនៅឆ្នាំ1723 Benjamin Franklin នៅក្នុងវ័យ17ឆ្នាំដែលបានរត់ចេញពីផ្ទះរបស់បងប្រុសនៅឯទីក្រុង Boston បានធ្វើដំណើរទៅដល់ទីក្រុង Philadelphia នៅទីនោះ Franklin បានចាប់ផ្ដើមជីវិតពីដើមទៅទេបានប្រកបរបរជាជាងបោះពុំទៅតាមជំនាញដែលរៀនពីបងប្រុសរបស់ខ្លួនពីដំបូងឡើយ Franklin ធ្វើការជាកូនឈ្នួលរបស់គេបន្តមក
ban lang phu chi neak krup krong rong pom hoy 5 chnam krao mok tiet nei chnam 1728 Franklin ban samrat chok tveu ka oy ke hoy chak bak rong pom muoy da khluon ai prom tang ban bangkat kasat thmey muoy dak dak chmuoh tha The Pennsylvania Gazette ket mok trom nang pe nu Benjamin Franklin ban khlai tu chi neak mien mok mien mom maneak neu Philadelphia chi ta ka rong pom chi ta ka kasat nung chi neak sase an ta bat kasat Franklin riep ka ko sang kru sa dai mien kong pro maneak neu srei maneak hai khnu pe chmuoy khnie nu Franklin ko ban tveu sakamaphiep kha phrae sangkum chi chran phong dae chi pise kru sakamaphiep teak tong tu nang ka leu dam ka ka obrom nung sa la thoa nu khnu sangkum Franklin ban bangkat khlap muoy chmuoh tha The Gentle ដើម្បីប្រមូលផ្តុំសមាជិកឲ្យធ្វើការជជែកដេញដោលគ្នាអំពីបញ្ហាសង្គមសិលធម៌នយោបាយទស្សនវិជ្ជានិងវិទ្យាសាស្ត្រព្រមទាំងចែករំលែកចំណេះដឹងនិងបទពិសោធន៍គ្នាទៅវិញទៅមកទាក់ទងទៅនឹងកិច្ចការជំនួញបន្តិចម្ដងបន្តិចម្ដងការងារក្លឹបចិនទូនេះបានរីករាលដាលទៅជាសកម្មភាពសង្គមជាច្រើនផ្សេងៗទៀតនៅឆ្នាំ1731ដើម្បីបំពេញតម្រូវការខាងចំណេះដឹងនិងការអានរបស់សមាជិកក្លឹប Franklin បានផ្ដួចផ្ដើមគំនិតបង្កើតទូជាបណ្ណាល័យមួយឈ្មោះថា Library Company of Philadelphia ដែលនឹងដំណើរការរហូតមកទល់នឹងពេលបច្ចុប្បន្នហើយដែលត្រូវបានគេចាត់ទុកថាជាស្ថាប័នវប្បធម៌ដ៏ចំណាស់បំផុតរបស់សហរដ្ឋអាមេរិកលើពីនេះទៅទៀតតាមការជជែកផ្ដួចយោបល់គ្នានៅក្នុងក្លឹបFranklin ក៏បានស្នើផងដែរឲ្យបង្កើតទៅជាក្រុមពលរដ្ឋអគីភ័យស្ម័គ្រចិត្តប្រចាំទីក្រុង Philadelphia និងបង្កើតជាកងរក្សាសន្តិសុខប្រចាំក្រុងដែលជាក្រុមរក្សាសន្តិសុខធ្វើការពេញម៉ោងដោយទទួលប្រាក់ខែហើយប្រាក់ខែនេះគឺបានមកពីការយកពន្ធលើអចលនទ្រព្យរបស់ប្រជាជនក្នុងក្រុងក្រៅពីបណ្ណាល័យក្រុមពលរដ្ឋអគីភ័យនិងកងរក្សាសន្តិសុខក្រុង Benjamin Franklin បានចូលរួមផ្ដួចផ្ដើមគំនិតបង្កើតស្ថាប័នសំខាន់សំខាន់មួយចំនួនផ្សេងទៀតខាងវិស័យអប់រំរួមមានបណ្ឌិតសភាហ្វីឡាដែលហ្វៀដែលក្រោយមកបានក្លាយទៅជាសាកលវិទ្យាល័យ Pennsylvania និងបណ្ឌិតសភាទស្សនវិជ្ជាអាមេរិកឬ American Philosophical Society ដែលទាំងអស់នេះសុទ្ធសឹងតែជាស្ថាប័នអប់រំដ៏ចំណាស់ចំណាស់បំផុតរបស់អាមេរិកហើយដែលនៅតែបន្តមានដំណើរការរហូតមកទល់នឹងពេលបច្ចុប្បន្ននេះ